ញ្ញាបន្តកម្មវិធីផ្ដល់ជូនព័ត៌មានតរភាពប៉ុន្តែវគ្គនេះគឺជាវគ្គដែលយើងខ្ញុំភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តប៉ុន្តែខ្ញុំភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារដែលប្រចាំការនៅតាមបណ្ដាខេត្តសូមជម្រាបជូនអំពីកម្មវិធី The Voice Cambodia បាទ The Voice Cambodia Design បាទបាទ The Voice ចូលដល់វគ្គមួយទៀតគេហៅថាវគ្គ Live Show Live Show Live Show នេះគឺថានឹងអនុញ្ញាតឲ្យបងប្អូនប្រជាបរតនឹងចូលទស្សនាបាទដោយផ្ទាល់និងដោយមិនផ្ទាល់ហើយដោយផ្ទាល់និងដោយមិនផ្ទាល់យ៉ាងម៉េចបងប្អូនអាចចូលទស្សនាដោយផ្ទាល់ប៉ុន្តែតរតែបងប្អូនទិញសំបុត្រចូលទស្សនាពីព្រោះកន្លែងមានកំណត់ហើយបងប្អូនជាប្រត់ច្រើនតម្លៃសំបុត្រនោះគឺត្រឹមតែ40,000រៀលទេបងប្អូនអាចតាក់ទងទៅក្រុមហ៊ុនរស្មីហងមាសនៅអូរ៉ូសៃកន្លែងលក់ CD បាទឬតាក់ទងតាមទូរស័ព្ទ0334288563គាត់ចង់លក់ដែរអ្ហាសំបុត្រឲ្យបានជាមុនសិនបើសិនជាអត់មានសំបុត្រទេមិនអាចចូលទស្សនាដោយផ្ទាល់បានទេបងប្អូនណាឲ្យកម្មវិធី Live Show របស់ The Voice នេះនឹងចាប់ដើមនៅថ្ងៃអាទិត្យចាប់ពីម៉ោង8ទៅគឺចាប់ដើមមក8យប់8យប់8យប់ Live Show ផ្ទាល់ហើយបើសិនជាបងប្អូនមានសំបុត្រសូមអញ្ជើញទៅបានមុនម៉ោង7កន្លះទៅបាទបាទដើម្បីចូលទៅហើយសម្រាប់បងប្អូនដែលអត់ពេញសំបុត្រអត់ទាន់គេទេបងប្អូនអាចណាទៅទស្សនាបានប៉ុន្តែទៅជាន់ក្រោមមួយទៀតជាន់ក្រោមដែលខាងហងមាសបានរៀបចំបន្ទប់ឬក៏សាលមួយហើយបំពាក់អា LED ធំធំហ្នឹងអូបានទស្សនាដែរបាទបានគាត់ថាមិនបានចូលក្នុងបន្ទប់ផ្សាយផ្ទាល់ទេហ្នឹងហើយអាចទស្សនាតាម LED ធំធំហ្នឹងនៅជាន់ខាងក្រោមនៃសាលទំនើប Eon បាទសាលទំនើប Eon ណាអញ្ចឹងសូមកុំភ្លេចបងប្អូនដែលចង់ទស្សនាផ្ទាល់ត្រូវតាក់ទងទិញសំបុត្រជាមុននៅរស្មីហងមាសអូរ៉ូសៃតម្លៃត្រឹមតែ40,000រៀលទេហើយចាប់ដើមឡាយសូននឹងនៅផ្សារទំនើប Eon បាទថ្ងៃទី12ត្រូវថ្ងៃអាទិត្យចាប់ពីម៉ោង8យប់ទៅប៉ុន្តែបងប្អូនទៅមុនម៉ោង7ឬក៏7កន្លះទៅដើម្បីអាចចូលទស្សនាបាទបន្ទាប់ពីការបញ្ចប់